យកម៉ាស់នៅក្នុងកាបូបមកមីមួយមើលម៉ាស짜냐 mọi cái hay nó nên rô mà chmô បាទអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូនេះ complete subscribe ផងបាទអរគុណជម្រាបលាបាយបាយ